នេះគឺជារបៀបលុប user នៅក្នុងប្រព័ន្ធបត្តិការ Ubuntu Server 24.04 អូខេអញ្ចឹងដើម្បីអាចលុប user បានយើងត្រូវធ្វើការ login remote ចូលទៅកាន់ server របស់យើងសិនអូខេអញ្ចឹងក្នុងករណីនេះខ្ញុំ log ចូលទៅកាន់ user ជា pool IT អូខេអញ្ចឹងខ្ញុំបានធ្វើការ wipe password មកអូខេអញ្ចឹងកន្លែងនេះខ្ញុំអត់ត្រូវការ sell ទេយើងធ្វើការចុច no មកអូខេអញ្ចឹងយើងធ្វើការ log ចូលមកកាន់ user ដែលយើងឈរទៅលើ user pool IT អញ្ចឹងយើងអាចចូលទៅមើល profile បានថាយើងមានប្រមាណ user នៅក្នុងហ្នឹងអូខេអញ្ចឹងយើងអាចចូលមើល profile user cd/home អូខេអញ្ចឹងខ្ញុំវាយ ll មកអញ្ចឹងនៅក្នុងហ្នឹងខ្ញុំមាន user 3គឺ root ហើយ pool IT ហើយនិង Ubuntu អូខេអញ្ចឹងយើងធ្វើការទៅលុប user Ubuntu ណាអូខេអញ្ចឹងដើម្បីអាចលុប user Ubuntu បានខ្ញុំមាន command 2 command ដើម្បីបញ្ជាលុបទីមួយយើងធ្វើការលុបតែ user ទេយើងអត់លុប directory ទេហើយទីមួយទៀតយើងលុបទាំង user យើងលុបទាំង directory អូខេអញ្ចឹងនេះគឺជា command ដែលយើងត្រូវប្រើទីមួយយើងអាចវាយ sudo delete user ហើយយើងវាយឈ្មោះ user Ubuntu របស់យើងមកអូខេហើយមួយទៀតយើងអាចវាយ sudo មកហើយយើងវាយ delete user Ubuntu ហើយយើងដក remove ដកពីរដងមក remove ហើយដកមួយទៀត home អញ្ចឹងមានន័យថាយើងធ្វើការលុបទាំង user ហើយទាំង home directory profile របស់ user Ubuntu ហ្នឹងអញ្ចឹងជាធម្មតានៅពេលដែលយើងលុបយើងគួរតែប្រើលុបទាំង profile តែម្ដងទៅបើយើងធ្វើការលុប data លុប user ប៉ុន្តែបើយើងចង់ keep profile យើងដក comment ប៉ុណ្ណេះចេញមកយើងប្រើ comment តែប៉ុណ្ណេះមកអញ្ចឹងយើងលុប user profile យើងទុកដដែលបើសិនជាគាត់មាន data នៅក្នុង profile គឺអត់បាត់បង់ទេតែជាទូទៅបើសិនជាខ្ញុំលុប user គឺខ្ញុំលុបទាំង profile តែម្ដងគឺខ្ញុំអត់ចង់ឲ្យមាន profile ទេអូខេអញ្ចឹងយើងចូលមកកាន់ Ubuntu របស់យើងមកអញ្ចឹងខ្ញុំអាចខ្ញុំចុច cd មក cd ដើម្បីចាក់ចេញអូខេអញ្ចឹងដើម្បីលុបអញ្ចឹងយើងអាចវាយ command មួយ sudo ទៅមកយើងឲ្យគេ del user គឺ Ubuntu ណាអូខេអញ្ចឹងបន្តមកទៀតយើងធ្វើការ remove folder យើងចុចដកពីរដងមកបន្តមកទៀតយើងវាយ remove អូខេយើងវាយ remove ហើយបន្តមកទៀតយើងចុចដកមួយទៀតមក home ណាអញ្ចឹងមានន័យថាយើងធ្វើការ delete user Ubuntu ហើយ profile របស់វាគឺក្នុង home directory ណាអូខេអញ្ចឹងតែប៉ុណ្្នឹងមកយើងធ្វើការ press enter មកតមកទៀតវាតម្រូវឲ្យយើងវាយ password pool IT ដើម្បីបញ្ជាក់ថាយើងជាម្ចាស់ user account ហ្នឹងក្នុងការលុប Ubuntu ហ្នឹងអូខេបើសិនជាយើងអត់មានសិទ្ធិក៏យើងអាចលុប user Ubuntu ហ្នឹងបានដែរអូខេយើងវាយ user password pool IT អូខេតែប៉ុណ្្នឹងមកវានឹងប្រាប់យើងថានេះគឺយើងបាននេះ looking for file back remove ណាអញ្ចឹងយើងបាន remove file ហើយយើង remove cron tab យើង remove user Ubuntu ណាអូខេអញ្ចឹងខ្ញុំអាចចូលទៅកាន់ cd ហើយខ្ញុំ /home តទៅទៀតខ្ញុំ ll អញ្ចឹងបងប្អូនឃើញគឺបាត់ហើយ profile user Ubuntu នៅសល់តែ profile user pool IT ទេដោយសារយើងបានលុបបំបែងមិញអូខេអូខេនេះគឺជារបៀបលុប user profile នៅក្នុង Ubuntu Server 24.04 អូខេអញ្ចឹងបងប្អូនដែលទស្សនាវីដេអូនេះជួយ follow និង subscribe ជេនែល YouTube admin មួយផងយើងនឹងជួបគ្នានៅវីដេអូក្រោយ